កៃនាំមកជូនទស្សនាដោយបាទ The Beatles អឺកាបាកាសូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានអូយម៉ែគឺអូយគឺខ្ញុំជាអ្នកយកនឹងណាម៉ែអូយងាប់ហើយងាប់ហើយមិនក៏ធ្វើអញ្ចឹងហើយមិនក៏ហ៊ានយករបស់គេអញ្ចឹងឲ្យគេវិញទៅគេបាបនេះអូយម៉ែជួយគេម៉ែចង់ឲ្យខ្ញុំយកខ្សែដៃទៅឲ្យគេវិញហ៎អើគេចាប់ថាខ្ញុំជាចៅអញ្ចឹងហ៎បើខ្ញុំយកទៅលក់ចាយវាមិនសប្បាយជាងទេហ៎ម៉ែអូយងាប់អើយកូននេះវើយងាប់អើយសួស្តីលោកវិធានមានការអីអឺឥឡូវនេះមានក្រុមហ៊ុនមួយនៅសហរដ្ឋអាមេរិកដែលជាក្រុមហ៊ុនរបស់ខ្មែរជើងធ្វើការអូដរតាក់ទងជាមួយនឹងខ្ញុំក្លឹមច័ន្ទគ្រីស្ណាដែលនៅខាងជើងធ្វើការលក់ទៅឲ្យគាត់នៅក្នុងតម្លៃដូចដែលពួកជើងលក់ឲ្យតកែតង់ចឹងហើយ1គីឡូស្មើនឹង36ដុល្លារទៅ40ដុល្លារលោកវិធានរឿងនេះខ្ញុំធ្លាប់ទទួលបានការកម្មង់ម្ដងរួចទៅហើយប៉ុន្តែមិនអីទេណាចាំខ្ញុំទូរស័ព្ទទៅគាត់ម្ដងទៀតបាទលោកប្រធានអាឡូជំរាបសួរលោកប្រធានចូលមកក្នុងបន្ទប់ខ្ញុំបន្តិចមកណាចាចាចាលោកប្រធានតោះមកចាលោកប្រធានមើលជួយរៀបចំឯកសារខ្ញុំតិចមកណាពីព្រោះថាល្ងាចនេះប្រហែលជាខ្ទង់ម៉ោង2ខ្ញុំជួបជាមួយនឹងថៅកែម្នាក់ដែលគេចង់រស់ស៊ីជាមួយនឹងយើងចាលោកប្រធានអឺគឺលោកប្រធានលោកសមៀនបានចោះទៅតែងហើយហើយក៏បានបង្ខូចតម្លៃសិប្បកម្មតាមទីផ្សារមូលដ្ឋានអស់ទៅហើយណាលោកអឺតែយើងត្រូវធ្វើយ៉ាងម៉េចទៅលោកប្រធាននេះគឺជាគម្រោងដែលយើងត្រូវតែធ្វើដល់ខ្លួនមិនបានបាទលោកប្រធានអោះសុំជឿនបានសុំជឿនជំរាបសួរលោកពូអោះបានសុំជិញគួយទេសុំជិញគួយលពូបាទបាទអពូសុំទូណាដែលពូមកយឺតយ៉ាងតាំងអូមិនអីទេលពូបានលពូអញ្ជើញមកដល់ក្រុមហ៊ុនរបស់ខ្ញុំបែបនេះគឺជាកិត្តិយសរបស់ខ្ញុំទៅវិញទេសុំលពូកុំបារម្ភអីណាអអញ្ជើញលពូពិសារទឹកតែសិនទៅអូមិនចាំបាច់ទេយើងចាប់ដើមនិយាយពីរឿងកាំងងារតែម្ដងទៅណាកុំឲ្យវាខាតពីលអីខ្ញុំចង់បានខ្ជូងក្លឹមច័ន្ទគ្រីស្ណាដើម្បីនាំចេញទៅបរទេស
រឿងតម្លៃឬអ្វីផ្សេងទៀតនោះគឺកុំបារម្ភអីអ្វីដែលខ្ញុំខ្លាចនោះគឺគុណភាពទំនិញទៅវិញទេអូមែនទេលពូឥឡូវនេះគឺខ្ញុំចង់ឲ្យលពូសាកសហការជាមួយនឹងក្រុមហ៊ុនខ្ញុំម្ដងទៅមែនខ្ញុំធានាថាលពូច្បាស់ជាមិនខកបំណងទេឥឡូវនេះគឺខ្ញុំសូមបង្ហាញនូវគុណភាពទំនិញរបស់ខ្ញុំជូនលពូតែម្ដងនេះគឺជាធៀងក្លឹមច័ន្ទក្រឹស្នាប៉ុន្តែមិនសូវមានផ្សែងមានក្លិនឈ្ងុយហើយគឺវាមានពណ៌ពិសេសមែនទែនលពូបាទលពូជឿយទៅមិនខុសបំណងទេលពូហើយលពូប្រហែលជាជ្រាបហើយថាចំពោះប្រភេទសាច់ធ្យូងមានដល់ទៅ52ប្រភេទឯណោះដែលវាតាក់ទងទៅនឹងប្រភេទធ្យូងនីមួយនីមួយហើយក៏បែងចែកជាតារាងតម្លៃទៅតាមប្រភេទនីមួយនីមួយផងដែរអូនកុំបារម្ភអីបងនឹងខំធ្វើការអូនៅនៅរងចាំបងនាវីជាជីវិតកំរិតឲ្យបងលោកកៃដេកមិនប្រណីនៅក្នុងទំព័រសក្ការៈដ៏ជូរចត់នៃប្រវត្តិសាស្ត្រប្រជាជនកម្ពុជា